បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទមានឡានតូតាកាមេរីស្រីឆ្នាំ97ពណ៌ខ្មៅបាទយកមកធ្វើការថតបង្ហាញជូនពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងពលមានឡានល្អៗតម្លៃក្រោមទីផ្សារបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកបាទឡានប្រភេទឡានឆ្លាមតម្លៃធូរថ្លៃតម្លៃក្រោមទីផ្សារបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹង Toyota Camry ឆ្លាមដែលមានផ្លាកលេខភ្នំពេញ 2L0493 បាទជាមួយនឹងចង្កៀងនៅថ្មីភ្លឺថ្លាជាមួយនឹង7កាងឡើង01រយជាស្រេចបាទឡាននេះគឺធ្វើការរៀបចំតុបតែងរយជាស្រេចបាទពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃបាទហើយជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទជាមួយនឹងការលេងបាទផ្នែកចង្គៀងនេះគឺនៅថ្មីស្អាតបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងចង្គៀងគឺនៅថ្មីភ្លឺថ្លាល្អបាទជាមួយនឹងការលេងយ៉ាន់សបកថ្មីបាទយ៉ាន់រួចរាល់ជាស្រេចបាទសបកនៅថ្មីបាទទឹកថ្នាំគឺនៅភ្លឺរលោងតែម្ដងបាទពេលនេះខ្ញុំមកធ្វើការបង្ហាញជូនពុកម៉ែបងប្អូនមកផ្នែកចំហៀងបាទជាមួយនឹងការលេងតុបតែងគ្រឿងអ៊ីណុកមួយជុំបាទទឹកថ្នាំសាច់ដៃគឺនៅថ្មីស្អាតបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំណែមានចំណាប់អារម្មណ៍ឬក៏ចង់បានប្រភេទឡាន Toyota Camry ស្រីឆ្នាំ97បាទជាមួយនឹងឡានឆ្លងឆ្នាំ2001រួចរាល់ជាស្រេចបាទឡាននេះថ្មីស្អាតតែម្ដងបាទជាមួយនឹងឡានតែអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងផ្នែកខាងក្រោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការឡើង stop ធំបាទជាមួយនឹង logo Toyota ឯងគឺ Camry នេះគឺនៅស្អាតល្អមែនតើបាទអត់ទាន់មានខូចខាតចំណុចណាទេបាទជាមួយនឹង logo Toyotaបាទតែពិសេសជាមួយនឹងឡានដែលមានផ្លាកលេខខ្ពស់តែម្ដងតើហេតុពណ៌ខ្មៅហើយក៏ជាឡានដែលមានតម្លៃធូរថ្លៃដែរបងប្អូនណាបាទតម្លៃត្រឹមតែ5ជាងទេបាទ5000ជាងទេបាទពុកម៉ែបងប្អូនអាចយកឡានប្រភេទ Toyota Camry ឆ្លាមឆ្នាំ97យកទៅប្រើប្រាស់បានបាទជាមួយនឹងឡានដែលពេញនិយមក្នុងការប្រើប្រាស់ហើយពិសេសគឺតម្លៃធូរថ្លៃមែនតើបាទឡាននេះគឺតម្លៃត្រឹមតែ5000ដុល្លារជាងទេបាទពុកម៉ែបងប្អូនអាចទិញឡានប្រភេទនេះយកទៅប្រើប្រាស់បានបាទជាមួយនឹងប្រភេទឡាន Camry បាទធូរថ្លៃមែនតើណាបងប្អូនបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺធានាជូនម៉ាស៊ីនស្ងាត់បាទសាច់ដៃស្អាតតែម្ដងបាទម៉ាស៊ីនគឺឆេះអត់មានលឺអត់មានលាន់ទេបាទនៅថ្មីស្អាតតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំមកធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទជាមួយនឹងផ្នែកប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតតែម្ដងបាទគឺពេលនេះគឺម៉ាស៊ីនកំពុងតែឆេះតែម្ដងហើយម៉ាស៊ីនស្ងាត់បាទអត់មានសើមអត់មានហើយអត់មានជ្រាបទេបាទហើយជាមួយនឹងផ្នែកធ្នឹមកាមុកនេះគឺអត់ទាន់មានបុកមានប៉ះទេបាទបងប្អូនបាទធ្វើការថតបង្ហាញជាក់ស្ដែងជូនពុកម៉ែបងប្អូនឲ្យបានឃើញតែម្ដងបាទជាមួយនឹងផ្នែកធ្នឹមធុងទឹកបាទធុងទឹកនេះគឺនៅថ្មីបាទបងប្អូនបានឃើញហើយជាមួយនឹងការបង្ហាញនេះគឺជាប្រភេទធុងទឹកថ្មីនៅស្អាតបាទអត់ទាន់មានបាក់បែកខូចខាតឬក៏ពុកច្រេះទេបាទហើយជាមួយនឹងប្រាំង ABS គឺនៅស្អាតល្អតែម្ដងបាទហើយជាមួយនឹងសាច់ដៃជើងបូមអត់មានពុកអត់មានច្រេះបាទគឺនិយាយទៅពេលនេះគឺធ្វើការបង្ហាញជូនពុកម៉ែបងប្អូនរៀងប្រលប់បន្តិចហើយបាទអញ្ចឹងពុកម៉ែបងប្អូនបាទសូមអធិស្ឋានបាទដោយសារឡានមួយគ្រឿងនេះទៅតែនឹងទិញមកដល់ទៅតែចូលមកដល់ stop បាទអញ្ចឹងខ្ញុំធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកប្រភេទឡានដបធូថ្លៃតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទជូនពុកម៉ែបងប្អូនបាទបាទខ្ញុំធ្វើការបង្ហាញបាទដូចជប៉ុនផ្លូវអី2021រួចរាល់ជាស្រេចបាទធ្វើការទិញរួចរាល់ជាស្រេចហើយនឹងជា2023បាទគោលមញ្ញាសិនណាពុកម៉ែបងប្អូនបាទហើយយើងមើលខាងក្នុងបាទជាមួយនឹងការលេងរៀបចំតុបតែងបាទពេលនេះរៀបប្រឡប់តិចបាទអញ្ចឹងខ្ញុំបាទធ្វើការបង្ហាញជូនតែផ្នែកខាងក្រៅទោះទោះទេបាទហើយដោយការបង្ហាញផ្នែកជូនពុកម៉ែបងប្អូនបាទផ្នែកខាងក្នុងនេះគឺនៅស្អាតបាទអត់ទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទទាំងផ្នែកតាប់ឡូទាំងម៉ាស៊ីនត្រជាក់ខ្លាំងបាទអត់មានឆ្កូតអត់មានស្នាមហើយតែជាមួយនឹងសាច់ជាន់ជាងបាទនៅថ្មីនៅស្អាតតែម្ដងបាទអត់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទពុកម៉ែបងប្អូនបាទសាច់ដែកលេខកូតតួយគឺនៅមួយជុំតែម្ដងបាទជាមួយនឹងលេខកូតតួបាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញបាទក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងគឺអត់ទាន់មានខូចខាតឬក៏ស្លេកស្លោកចំណុចណាទេបាទសាច់ដែកទឹកថ្នាំគឺអត់មានពុកអត់មានច្រេះបាទនៅថ្មីនៅស្អាតតែម្ដងបាទ
ហើយយើងមើលជាមួយនឹងការលេងតុបតែងបាទជាមួយនឹងស្រោមពូកវិញថ្មីស្អាតរីករាល់ជាស្រេចបាទជាមួយនឹងឡានមួយគ្រឿងនេះក៏ខ្ញុំបាទធ្វើការរៀបរាប់ត្រុសត្រួសជូនពុកម៉ែបងប្អូនបាទជាមួយនឹងប្រភេទឡាន Toyota Camry ស៊េរីឆ្នាំ97ពណ៌ខ្មៅបាទជាប្រភេទឡានដែលមានតម្លៃធូរថ្លៃបាទទឹកថ្នាំនៅស្រីនចូល 85% បាទហើយជាមួយនឹងឡានដែលមានផ្លាកលេខខ្ពស់បាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំស្រឡាញ់ពេញចិត្តឬក៏ជឿជាក់លើខ្ញុំបាទសុខហេងបាទជាមួយនឹងការទិញលក់ឡានស្រួលបាទប្រភេទឡានស្អាតតម្លៃធូរថ្លៃបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់បាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ជាមួយនឹង Toyota Camry បាទអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងអ្នកគាំទ្រតាមបណ្ដាញសង្គម YouTube កុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។